អូខេសួស្តីអ្នកទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមានវីដេអូមួយចង់ចែករំលែកអ្នកទាំងអស់គ្នាពីរបៀបបង្កើត brand channel ហ្នឹងហើយសម្រាប់បងប្អូនដែលគាត់ចង់បង្កើត brand channel រក subscribe អីចឹងដូរ subscribe ដើម្បីបង្គ្រប់ subscribe រកលុយតាម YouTube អីចឹងបងប្អូនអាចមើលវីដេអូនេះបានដើម្បីបង្កើត brand channel បានច្រើនហ្នឹងហើយហើយការបង្កើត brand channel មួយគឺយើងត្រូវប្រើលេខទូរស័ព្ទក្នុងលេខទូរស័ព្ទមួយគឺយើងអាចប្រើបានទៅដល់ទៅ10ទៅ15 channel เนาะហ្នឹងហើយបើលើសពីនោះដូចជាមិនបានទេបងប្អូនខ្ញុំធ្លាប់បង្កើតដូចជាបានត្រឹមតែ15អីហ្នឹងអស់ហើយបាទអូខេអញ្ចឹងដើម្បីបង្កើតបានបងប្អូនត្រូវចូលទៅក្នុងអ៊ីនធឺណិតជ្រុំបងប្អូនឬក៏បងប្អូនមាន browser ណាផ្សេងអាចចូលបានបាទដោយសារខ្ញុំបង្កើតតាមទូរស័ព្ទអញ្ចឹងខ្ញុំសូមចូលទៅជ្រុំហើយបាទអូខេបាទបន្តមកទៀតបងប្អូនចុចពាក្យថា youtube.com បងប្អូនមកបាទចុចពាក្យថា youtube.com មកបាទហ្នឹងហើយអញ្ចឹងមកហើយវានឹងនាំបងប្អូនមកកាន់ browser វាថា YouTube Scene ណាហ្នឹងហើយបងប្អូនចុចអាកន្លែង tray 3នេះមួយមកដើម្បីបើកជាទម្រង់ desktop នេះបងប្អូនគ្រីសវាមួយមកអូខេឥឡូវបងប្អូនមកដល់កន្លែងនឹងត្រែលហើយអញ្ចឹងបងប្អូនចូលកន្លែងរូបមនុស្សនេះដើម្បីបង្កើត brand channel ហើយបងប្អូនមើលមកខាងក្រោមនេះរកពាក្យថា setting មកបាទមិនមែន setting នៅក្នុង YouTube Studio ណាគឺនៅក្នុងរបៀបទម្រង់បែបនេះចូលដំបូងបានឃើញកន្លែង setting នេះបាទអញ្ចឹងបងប្អូនចុចកន្លែង setting នេះមកហើយតទៅទៀតសូមចុចកន្លែងទី2ទី1គេដាក់ channel starter and filter បន្តមកទៀតគេដាក់ create a new channel យកទី2ហ្នឹងមកកណ្ដាលហ្នឹងមកបាទឥឡូវវាដល់កន្លែងដែលយើងត្រូវបង្កើត brand channel ដាក់ឈ្មោះហើយអញ្ចឹងបងប្អូនរើស brand channel ឈ្មោះមួយមកឧទាហរណ៍បងប្អូនចង់ដាក់ធ្វើជារបៀបថាចម្រៀងឬក៏ blog អីមួយបងប្អូនអាចដាក់ឈ្មោះបានដាក់ឈ្មោះវាមកបាទឧទាហរណ៍ជាឈ្មោះបងប្អូនក៏បានដែរគឺអត់បញ្ហាទេសម្រាប់ brand channel អញ្ចឹងបាទអូខេអញ្ចឹងខ្ញុំសូមដាក់ឈ្មោះមួយបាទអញ្ចឹងមកហើយបងប្អូនបន្តចុចពាក្យថា greate អូខេមកដល់កន្លែងនេះបងប្អូនត្រូវបំពេញលេខទូរស័ព្ទបាទដើម្បី verify បងប្អូនកន្លែងនេះទង់ជាតិនេះបងប្អូនចុចមកចុចកន្លែងទង់ជាតិនេះមកដោយសារខ្ញុំនៅប្រទេសកូរ៉េសាប់គឺវានឹងចេញទង់ជាតិឲ្យខ្ញុំដោយទង់ជាតិនៅប្រទេសកូរ៉េសាប់អញ្ចឹងបងប្អូននៅកម្ពុជាបងប្អូនអាចបើសិនជាវាអត់ចេញឲ្យទេបងប្អូនអាចរើសប្រទេសរបស់ខ្មែរយើងមកកម្ពុជានេះនៅណាចេះកម្ពុជាបាទនេះគឺកម្ពុជាអញ្ចឹងបងប្អូនចុចកន្លែងកម្ពុជាមកតែបើខ្ញុំនៅកូរ៉េស្រាប់ហើយបងខ្ញុំអត់ចុចទេខ្ញុំសូមថយវិញបាទហើយបងកន្លែងនេះដាក់លេខទូរស័ព្ទបងប្អូនមកបាទហើយសម្រាប់លេខទូរស័ព្ទហ្នឹងផងដែរបងប្អូនដាក់តែលេខមកបានហើយលុប0មុខដូច0ពីមុខចេញបាទដូចឧទាហរណ៍ថាបងប្អូនប្រើ097អីចឹងបងប្អូនដាក់ធំតែ0ដាក់ធំតែ97អីចាប់ពី97មកបានហើយបាទអូខេអញ្ចឹងខ្ញុំសូមដាក់លេខទូរស័ព្ទរបស់ខ្ញុំមួយដើម្បីបង្កើត brand channel ហ្នឹងហើយសម្រាប់ទី2ខាងក្រោម2នេះគេឲ្យយើង text មួយណាក៏បានដែរបងប្អូនចង់បានរបៀបថា text message បងប្អូនចង់បានឲ្យគេផ្ញើជាលេខកូដ6ខ្ទង់បងប្អូនគ្រាន់តែចុចកន្លែង text ហ្នឹងមកបើសិនជាចង់ឲ្យគេ call បងប្អូនចុចកន្លែង voice call ហ្នឹងមកបាទអញ្ចឹងខ្ញុំសូមយកទៅជា text message បាទ continue វាទៅអូខេឥឡូវគឺខ្ញុំបាន continue វិញហើយវានឹងផ្ញើលេខកូដមកឲ្យលេខទៅកាន់លេខទូរស័ព្ទដែលខ្ញុំបានដាក់មិញដោយសារទូរស័ព្ទវាអត់នៅមួយគ្នាលេខទូរស័ព្ទនៅជាមួយទូរស័ព្ទហ្នឹងខ្ញុំសូមបើកទូរស័ព្ទមួយទៀតសិនបាទសូមចាំតិចបាទ07 0
04 87បាទតមកទៀតបងប្អូនជួយកន្លែងពាក្យថា continue នេះមកអូខេឥឡូវវាកំពុងតែ process ឲ្យហើយបាទឥឡូវការបង្កើត brand channel គឺបានសម្រេចហើយបាទបើមិនជាបងប្អូនចង់បង្កើតបន្ថែមទៀតក៏អាចបង្កើតបានទៀតដែរគឺឥឡូវរួចអាហ្នឹងរួចមួយហើយអញ្ចឹងបងប្អូនចុចថយក្រោយវិញមកចុចឲ្យកន្លែងគ្រប់នៅនឹងដដែលហើយចុចពាក្យថា setting មក setting ដូចមិញបងប្អូនចូលកន្លែង setting ដូចមិញវិញមកអានេះលក្ខណៈថាបងប្អូនចង់បង្កើតបន្ថែមអីចឹងហើយដាក់ add organic យក channel មកយកអាទី2ដោយសារយើងបានបង្កើត brand channel ថ្មីមួយហើយអញ្ចឹងយើងត្រូវមិន add ឬក៏ពាក្យថាដកចេញក៏បានដែរអញ្ចឹងបងប្អូនចង់លុបក៏បានវិញដែរបាទអូខេអញ្ចឹងបងប្អូនចង់កន្លែងហ្នឹងមកអូខេឥឡូវអានេះគឺជា channel ដំបូងរបស់ខ្ញុំបន្ទាប់មកទៀតខ្ញុំក៏បានបង្កើត brand channel មួយទៀតគឺ Prorin KH ហ្នឹងអញ្ចឹងឧទាហរណ៍ថាបងប្អូនគាត់ចង់បង្កើតបន្ថែមទៀតចង់បានច្រើនអញ្ចឹងបងប្អូនគ្រាន់តែចុចពី add នេះមកបាទកន្លែង greate ហ្នឹងមកហើយធ្វើដូចមិញអញ្ចឹងដាក់តែឈ្មោះហើយលេខទូរស័ព្ទ confirm ដូចមិញមកគឺបានហើយបាទហ្នឹងហើយបាទសម្រាប់ការបង្កើត brand channel គឺវាមានតែប៉ុណ្្នឹងហើយបាទអរគុណសម្រាប់ការចូលមើលក្នុងវីដេអូនេះសម្រាប់បងប្អូនដែលគាត់ចង់បានវីដេអូថ្មីទៀតសូមជួយចុច like និង subscribe channel របស់ខ្ញុំផងបាទសូមអរគុណ